បាទនេះតាមតកៅយើងប្រើប្រភេទ EC បងប្អូនណាយើងប្រើ EC ម្ដងតាមជំរាបប្រេងជំរាបដើម្បីបន្ថែមប្រសិទ្ធភាពនៃការជ្រាបបានល្អនេះក្រុមការងារយើង5នាក់ថ្ងៃនេះបាញ់តកៅបាញ់ជើងទី2ហើយនេះពោតណាណា3 4ថ្ងៃបាញ់ម្ដងហើយចាប់ផ្ដើមចាប់ផ្ដើមរៀបចំចេញដំណើរបងប្អូននេះល្អណាស់ ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាតាមបណ្ដាញសង្គមបាទថ្ងៃនេះខ្ញុំបានយកវីដេអូថ្មីមួយទាក់ទងជាមួយនឹងការបាញ់ថ្នាំដង្កូវនៅលើថ្នាំពោតបាទឃើញថាការពីខ្ញុំបាញ់វគ្គមួយនោះលាយជាមួយយ៉ាខុំហើយពោតគឺនៅតែដង្កូវស៊ីមានន័យថាដង្កូវវាស៊ីអឺពោតយើងហ្នឹងវាងាប់ខ្លះប៉ុន្តែវានៅខ្លះដោយសារដង្កូវច្រើនពេកបងប្អូន ឥឡូវនេះគឺខ្ញុំបានចុះមកប្រយុទ្ធនៅវគ្គ2ហើយខ្ញុំរៀបរាប់សារធាតុថ្នាំដូចតទៅបងប្អូនដែលចង់ដឹងតកតងជាមួយនឹងការលេថ្នាំវគ្គ2នេះប្រភេទថ្នាំអីប្រើសារធាតុអ្វីខ្លះបាទចូលទៅទស្សនាវីដេអូជាមួយខ្ញុំដូចតទៅបងប្អូនបាទនេះថ្នាំតកៅយើងប្រើប្រភេទ EC បងប្អូនណាយើងប្រើ EC ម្ដង នេះ EC បាទនេះដាក់សារធាតុអស់នេះនេះនេះបងប្អូនយើងប្រើប្រភេទ EC អ៊ីម៉ាមីទីនដែរប៉ុន្តែយើងប្រើ EC ម្ដងប្រភេទក្តៅប្រភេទជ្រាបប្រភេទប៉ះផ្ទាល់ហើយយើងមើលវាទៅជាយ៉ាងណាបងប្អូនហើយក៏យើងអត់ចោលដែរជាមួយនឹងថ្នាំជំរាបប្រេងជំរាបដើម្បីបន្ថែមប្រសិទ្ធភាពនៃការជ្រាបបានល្អនេះបាទអញ្ចឹងវាទៅជាយ៉ាងណាបងប្អូននេះក្រុមការងារយើង5នាក់ថ្ងៃនេះបាញ់តកៅបាញ់ជើងទី2ហើយនេះពោតណាណា3 4ថ្ងៃបាញ់ម្ដងហើយបាញ់ទៀតហើយបងប្អូនហើយសម្រាប់វគ្គនេះគឺយើងបាញ់ខុសពីវគ្គមុនតិចថ្នាំតកៅគឺយើង ពីរទីពេច ក្រុមការងារយើងសម្រាប់ពោតនេះយើងបាញ់អឺយ៉ាខុំម្ដងហើយយើងលាយថ្នាំតកៅហើយប៉ុន្តែយើងដាក់តិចហើយរយៈពេល4ថ្ងៃក្រោយមកតកៅនៅតែដដែលអញ្ចឹងវគ្គនេះតើមានអ្វីផ្លាស់ប្ដូរបងប្អូនដូចខ្ញុំបញ្ជាក់អញ្ចឹងគឺប្រើប្រភេទ EC ម្ដងកាលមុនយើងប្រើ WP ភេទម្សៅភេទគ្រាប់ចាប់ផ្ដើមចាប់ផ្ដើមរៀបចំចេញដំណើរបងប្អូននេះណាបាទនេះតើចេញតចេញតក្រុមការងារយើងចំនួន5នាក់ថ្ងៃនេះប្រយុទ្ធតកៅពោតចុយអានោះយកទៅណាឯងល្អណាស់ ដោយបញ្ជាក់អញ្ចឹងដើរយឺតយឺតទៅបាច់ប្រឹងទេដើរយឺតយឺតយកតិចជួរដើរជោគស្អាតម្ដងនេះបើមិនងាប់ទៀតមានងាប់អ្នកបាញ់ហើយបាទហើយយើងកលេចមកមើលតំណាំពោតយើងវិញបាទយើងមើលកន្លែងនេះយើងបាញ់តកៅហើយបងប្អូនណានេះកន្លែងយើងបាញ់តកៅហើយអញ្ចឹង ចាំតាមដានទាំងអស់គ្នាបងប្អូននេះខ្ញុំបាញ់តកៅហើយចង់ដឹងថាតើតកៅវាងាប់ឬក៏អត់បងប្អូនចាំតាមដានទាំងអស់គ្នាជាមួយខ្ញុំបាទនេះតកៅនេះគេបងប្អូននៅតកៅនៅនៅរស់រវើកទេវានៅស៊ីសឹកពោតយើងដដែលទេហើយចាំមើលតិចទៀតបងប្អូនណាចាំមើលតិចទៀតវាទៅជាយ៉ាងណាបន្តវីដេអូមិនមិនតិចបងប្អូនត្រឡប់មកវីដេអូបន្តទៀតបាទឃើញថាខ្ញុំហែកមកចង់ដឹងវាវានៅក្នុងមិញវានៅក្នុងខ្ញុំហែកវាអស់ចឹងហើយក៏ឃើញវានេះគឺទៅហើយនេះអាធំពណ៌ធំនេះទៅហើយនេះបងវាធ្លាក់មកប្រភេទ EC គឺជាប្រភេទគេហៅប្រភេទថ្នាំក្តៅគឺប្រភេទប៉ាស្តលបងប្អូនបាទមានន័យថាពេលដែលយើងបាញ់ចំដង្កូវឬក៏សត្វស្លាបសត្វល្អិតចឹងទៅគឺវាងាប់តែម្ដងក្តៅងាប់តែម្ដងហើយបើសិនជាវាអត់ចំទេគ្រាន់តែក្លិនក៏វាអាចគេចចេញដែរអញ្ចឹងណាចាប់វាបានហ្នឹងបងមើលខ្ញុំទៅធ្វើតេស្ត បងប្អូនមុខមាត់វាអញ្ចឹងសោះក៏ពកែមកផ្លាញគេមែនបងប្អូននេះពួកហ្នឹងអ្នកនាំនេះរូបរាងវាអីចាតែណាសិតតែសាច់នេះបងប្អូនណានេះហើយគឺជាមេនាំរឿងបាទជាជាអឺមេនាំរឿងដែលបំផ្លាញដំណាំពោតរបស់បងប្អូនណា គឺជាមេអំបៅសបែបហ្នឹងប្រឹងទៅណាសិតតែសាច់ដល់កសម្រាប់វាចោលបណ្ដោយទុកទេនេះមានទេបងប្អូននេះពួកហ្នឹងបងប្អូនឲ្យតែមានអាហ្នឹងហើយមេអំបៅហ្នឹងគឺគឺជាអ្នកចម្លងបាទវាពង បាទវាដើរពងនៅលើស្លឹកពោតយើងហ្នឹងហើយទៅជាតកើជាងទៅបាទហើយក្របប៉ុនកើចឹងយើងមានអីទេមានតែផ្លឹបយ៉ាក់ទៅចឹងមកហើយអាចតិចនឹងកម្មវិធីបាញ់បងប្អូន គឺខ្យល់យើងបាក់បាញ់តិចចឹងយើងថារឿងយឺតអាគីតបតបាទហើយក៏អរគុណសម្រាប់បងប្អូនដែលបានទស្សនានៅវីដេអូដែលខ្ញុំបានធ្វើនេះជាពិសេសកសិករដំណាំពោតក្រហមតែម្ដងដែលគាត់មានបញ្ហាដូចខ្ញុំបង្ហាញនេះបងប្អូនមានចម្ងល់អាច chat ឬក៏អាច comment ខាងក្រោមខ្ញុំនឹងឆ្លើយតបភ្លាមៗជូនបងប្អូនហើយបើជាតែពិសេសទៀតនោះសូមបងប្អូនកុំភ្លេចជួយ subscribe channel របស់ខ្ញុំឬក៏បងប្អូនជួយ share ហើយតាមបណ្ដាញសង្គមដើម្បីចែករំលែកដល់បងប្អូនយើងដឹងផងពីបញ្ហានឹងការបាញ់ថ្នាំសម្រាប់ដង្កូវដើម្បីអឺឲ្យដង្កូវងាប់ហើយដើម្បីកុំឲ្យដង្កូវវាស៊ាំសារធាតុថ្នាំបាទអរគុណច្រើនត្រូវថ្នាំហើយ ហើយរយៈពេលប្រហែលនាទីបានវាងាប់បានវាស្លាប់អញ្ចឹងណាតាមដានទាំងអស់គ្នាថតឲ្យបងប្អូនទស្សនាបណ្ដោយចង់ដឹង